สงครามมาสู่ประเทศกัมพูชาเองแล้วเรียกร้องคนกัมพูชาด้วยกันทีนี้ให้เอาผู้มีอำนาจในปัจจุบันลงจากอำนาจเดี๋ยวลองฟังอินฟูเขมรนะមានហ៊ុនសែននិងហ៊ុនម៉ាណែតធ្វើឲ្យប្រទេសជាតិមានសង្គ្រាមបើអត់ហ៊ុនសែនទៅសន្តិភាពមានយ៉ាងពិតប្រាកដហើយបងប្អូនចង់ចាំឲ្យច្បាស់ណាប្រសិនបើបងប្អូនចង់ផ្លាស់ប្ដូររបបផ្ដាច់ការដោយការបដូរស្លឹកឆ្នោតទៅរួចទេហើយខ្ញុំសូមអំពាវនាវដល់បងប្អូនកងទ័ពទាំងអស់ឈប់ច្បាំងតាមព្រំដែនទៅបើសិនជាបងប្អូនច្បាំងនឹងគឺការពីអំណាចរបស់ហ៊ុនសែនទេបងប្អូនអត់មានក្របបាញ់តគេទេពីព្រោះទាហានតាមជួរមុខមួយចំនួនតាមព្រំដែនឆានមកប្រាប់ថាទាហានសុំក្របឬក៏សភាវុធថែបន្ថែមនឹងកងទ័ពជំនួយតែអត់មានទេហើយបងប្អូនទៅតទល់ជាមួយនឹងគេមានតាំងពីស្នាប់ភើមានអាវុធយុទ្ធភ័ណ្ឌទំនើបហើយបងប្អូនមានអ្វីសូម្បីតែកៅអៅស្លៀកពាក់បងប្អូនតាមព្រំដែនអាវក្រោះនោះក៏មិនមានគ្រប់គ្រាន់ផងហើយតែបងប្អូនចង់យកវិទ្យាពលីការពារហ៊ុនសែនដល់ណាទៀតជំរឿសចុងក្រោយទាហាននិងប៉ូលីសតាមព្រំដែនមានតែបងប្អូនចូលរួមជាមួយនឹងចលនាជេនស៊ីរបស់ប្រជាប្រដ្ឋខ្មែរនេះតុងក្បាលខ្មោចបោះរួចទៅហើយខ្ញុំនិយាយថាបើសិនជាខ្មែរយើងមិនទៅ